ថ្ងៃនេះខ្ញុំសុំទៅគេមួយមានបងប្អូនស្រីៗនិងប្រុសមួយចំនួនគាត់ comment deal ហើយគាត់និយាយថាចេះស្រីគេស្លៀកពាក់ចិត្តលើចិត្តក្រោមបិទឲ្យចិត្តហ្នឹងគឺគេការពារកុំឲ្យមានករណីចាប់រំលោភឬក៏បង្ហាត់ភាពស្រាលទៅដៃគូជាបរិសុទ្ធខ្ញុំមកចង់មែនសិនទៅលើសាសនាឬវប្បធម៌ប្រពៃណីឯងប៉ុន្តែហើយគេ comment មកបន្ថែមទៀតថាកុំបដូរមួយពួកស្រីអារ៉ុបហ្នឹងស្រាតដើរស្រាតឲ្យគេឃើញខ្ញុំគាត់បាន comment នៅក្នុងវីដេអូខ្ញុំហើយប៉ុន្តែខ្ញុំវាទើសតែឃើញវីដេអូមួយចំនួនហើយឃើញពួកគាត់អាសា comment បែបហ្នឹងខ្ញុំមកនៅអារ៉ុបស្រីនៅនេះហាគេអត់បានដើរស្រាតទេទី1ទី2ប្រហែលជាឃើញបាតកម្មនៅបារាំងនៅអីដែលឃើញគេស្រីដែលគាត់ស្រាតហើយគាត់ចង់ការពារសិទ្ធិសេរីភាពក្នុងការស្លៀកពាក់ក្នុងការបញ្ចេញមតិឬក៏ចរិតលក្ខណៈផងគេតែស្រីអារ៉ុបគេមិនបានដើរស្រាតទេទី1តែទោះបីគេដើរស្រាតឬក៏គេមិនដើរស្រាតក៏ដោយករណីចាប់រំលោភមិនអាចទៅមែនសិនថាដោយសារតែស្រីនឹងស្លៀកពាក់ស្រាលទើបធ្វើឲ្យបរិសុទ្ធនឹងវាកើតចំណងក្រវារឹងហើយទៅដើរដោយស្រីអត់រើសមុខទេហើយបងប្អូនមើលណាមើលស្ថិតិមុននឹងយើង deal ខាងមកបាយអារ៉ុបហ្នឹងស្លៀកពាក់លេចលើលេចក្រោមឬចេះចោះបងប្អូនទៅមើលស្ថិតិថាករណីចាប់រំលោភនៅក្នុងតំបន់អឺរ៉ុបតើទៀបជាងពួកតំបន់មួយចំនួនដែលស្លៀកពាក់ចិត្តនឹងអត់កុំមែនសិនថាចេះស្លៀកពាក់ចិត្តទៅអត់មានអ្នកចាប់រំលោភហើយស្លៀកពាក់លេចលើលេចក្រោមគឺជាមូលហេតុដែលធ្វើឲ្យគេចាប់រំលោភនឹងវាមិនមែនជាមូលហេតុទេមូលហេតុធំបំផុតគឺចរិតលក្ខណៈមនុស្សវាអត់សិលធម៌ពេលខ្លះវប្បធម៌ប្រពៃណីឲ្យតម្លៃមនុស្សប្រុសខ្ពស់ពេកចុះមិនក៏យើងមិនរឹតបន្តឹងទៅលើចរិតលក្ខណៈមនុស្សប្រុសឬក៏អប់រំសិលធម៌គាត់ឲ្យខ្ពស់មនុស្សស្រីគឺជាភេទទ្រង់សោយគាត់ចង់ស្អាតខ្ញុំក៏ចង់ស្អាតខ្ញុំស្លៀកពាក់វាលខ្ញុំចូលចិត្តផ្កាខ្ញុំចូលចិត្តដើរហើរឬក៏ដោយសារតែខ្ញុំខ្លាចគេចាំលោភអញ្ចឹងខ្ញុំត្រូវស្លៀកពាក់ជប់រុំខ្លួនឲ្យចិត្តហើយនៅតែផ្ទះចោលតទៅក្រៅមានបរិសុទ្ធដើរជាមួយចុះឯណាសិទ្ធិសេរីភាពរបស់ខ្ញុំឃើញ comment ច្រើនតាមពិត comment នៅក្នុងវីដេអូខ្ញុំក៏មានដែរតែខ្ញុំអត់ចង់លើកទេព្រោះខ្លាចថាពេលដែលខ្ញុំលើកវាប៉ះពាល់ទៅទៅមួយសាសនាប៉ុន្តែខ្ញុំអត់ចូលចិត្តការប្រើភាសាបែបឌៀមដាមឬក៏ប្រមាថដូច្នេះកុំមែនសិនអារឿងករណីចាប់រំលោភគឺដោយសារតាស្រីនឹងវាស្លៀកពាក់លេចលើលេចក្រោមបង្ហាញក្តិតឲ្យគេឃើញបានគេចាប់រំលោភវាកំណត់ភ្លើបែបហ្នឹងឈប់មានទៅករណីចាប់រំលោភករណីបៀតបៀនគេខ្មាស់ករណីទាំងអស់ហ្នឹងកើតមកពីចរិតអត់ចរិតទប់តណ្ហាមនុស្សប្រុសខ្លួនឯងអត់បានបើជើយើងទប់អត់បានយើងកាត់កដោចោលទៅអូខេហើយអាប្រុសមួយចំនួនដែលចាប់រំលោភស្រីជាពិសេសទៅលើក្មេងដែលក្រោមអាយុ18ឆ្នាំនិយាយមែនឃើញសឹងចង់ដុំកដោចោលបោះឆ្កែស៊ីខ្ញុំឃើញពេលខ្លះខ្ញុំឃើញហើយខ្ញុំក្តៅកាហាយដូច្នេះកុំមែនសិនថាអ្នកនេះស្លៀកពាក់ចេះការស្លៀកពាក់វាជាសិទ្ធិសេរីភាពយើងចង់ឃ្លុំចិត្តយើងចង់ស្រាតយើងចង់ស្លៀកពាក់បែបនេះបែបនោះជាសិទ្ធិរបស់គេអូខេកុំដើរប្រមាថគេហើយតបមកក៏តិទៀនថាអាភាសាដែលខ្ញុំស្អប់បំផុតគឺភាសាអញ្ចឹងទៅមានករណីចាប់រំលោភមិនក៏មិនរៀនសិលធម៌មនុស្សប្រុសនឹងឲ្យបានល្អហើយមនុស្សចាស់មួយចំនួនទៀតក៏ខ្ញុំអត់ចូលចិត្តអានេះមនុស្សចាស់មួយចំនួនណាចូលចិត្តនិយាយថាប្រុសគឺមាសទឹកដប់ស្រីដូចប្រហុកមកពីងតាអស់ខ្លួនហើយវាអាស្រូវប្រុសទោះបីជាវាដោយ100នាក់ឲ្យតែវាលេងស្អាតនៅតែមាសទឹកដប់ខ្ញុំស្អប់ភាសាហ្នឹងយីមែនអូខេប្រហែលជានេះជាគំនិតខ្ញុំអត់គិតថាគំនិតគ្រប់គ្នាត្រូវតែដូចខ្ញុំប៉ុន្តែវាគ្រាន់តែជាមតិរបស់ខ្ញុំមួយហើយខ្ញុំស្អប់ភាសាហ្នឹងស្ដាប់ហើយខ្ញុំអត់ចូលចិត្តហើយពេលខ្ញុំឃើញវីដេអូទាំងអស់ហ្នឹងហើយឃើញករណីមួយចំនួនដែរគេបៀតបៀនក្មេងៗណាហើយក៏មានភាសាទាំងអស់ហ្នឹងចេញមកគិតម្ដងទៀតនៅប៉ែអារ៉ុបនេះគេស្លៀកពាក់មិនខ្មិចក៏កម្រមានករណីចាប់រំលោភដែរតែប្រទេសមួយចំនួនដែលនិយាយភាសាហ្នឹងពាក្យច្រើនមែននៅប៉ែអារ៉ុបទេត្រូវអត់ឥឡូវខ្ញុំនិយាយត្រូវអត់